កម្មអើយកម្មក្រាំងប្រទាំងរាល់ថ្ងៃអ្នកឲ្យលុយខ្ចីដីកម្មពុំជាបែត្រូវរងគ្រោះព្រោះមនុស្សចិត្តមាឲ្យតែយើងទីកើតចិត្តខែងរ៉ារាល់ថ្ងៃតែងតែអភ័យបែត្រូវជាស្ដីហើយស្រែកក្ដែងក្ដែងសំឡុតរកវាយអាក្រង់ឥតក្រែងអ្នកខ្ចីបត់បែនខ្ញុំតាមមិនទាន់តែទឹកមិនតបខលខមិនលើកក្តៅចិត្តពេកពុនពេលខ្ចីផ្អែមល្ហែមអីឡើយទុកខ្លួនអ្នកខ្លាំងរត់ពួនគួរគិតយ៉ាងណារៀងហើយលុយឲ្យគេខ្ចីគេអត់ប្រណីសាហាឬស្យាអាងតែចង្កាប់សំឡាប់ប្រហាចេញថ្មីដូចខ្លាហកខាន់តែរួមមិនតបខលខមិនលើកក្តៅចិត្តពេកពុនពេលខ្ចីផ្អែមល្ហែមអីឡើយទុកខ្លួនអ្នកខ្លាំងរត់ពួនគួរគិតយ៉ាងណាខ្ញុំសូមរៀងហើយលុយឲ្យគេខ្ចីគេអត់ប្រណីសាហាឬស្យាអាងតែចង្កាប់សំឡាប់ប្រហាចេញថ្មីដូចខ្លាហកខាន់